បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទឈ្មោះមឿនជាបាទថ្ងៃនេះមានដំណឹងល្អមកចែកជូនពុកម៉ែបងប្អូនអ្នកដែលកំពុងតែមានបញ្ហាក្រពះពោះវៀននិងបញ្ហាតម្រងនោមបាទសម្រាប់ពុកម៉ែបងប្អូនដែលពិបាកនៅក្នុងការបត់ជើងពុកម៉ែបងប្អូនទទួលទានចំណីអាហារទៅមានការរាករូសពុកម៉ែបងប្អូនមានបញ្ហានោមញឹកនោមទាស់ថ្ងៃនេះខ្ញុំមានដំណឹងល្អមួយមកចែកជូនពុកម៉ែបងប្អូននោះគឺផលិតផល Vina Pro សម្រាប់ផលិតផល Vina Pro នេះគឺជាផលិតផលដែលស្តង់ដារផលិតផលដែលចេញពីក្រុមហ៊ុនផ្ទាល់ពុកម៉ែបងប្អូនប្រើដោយទំនុកចិត្តប្រើដោយការជឿជាក់សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃពុកម៉ែបងប្អូនទើបនឹងមានបញ្ហាពុកម៉ែបងប្អូនដែលមានបញ្ហារដួងបាតពិបាកនៅក្នុងការបត់ជើងពី3ថ្ងៃពុកម៉ែបងប្អូនបត់ជើងម្ដងពុកម៉ែបងប្អូនឈប់មានការព្រួយបារម្ភទៀតទៅបាទសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាមួយទៀតសំខាន់គឺបញ្ហាតម្រងនោមបញ្ហានោមញឹកនោមទាស់នោមអត់អស់នោមមានការកាហាយសាពុកម៉ែបងប្អូនដឹងហើយថាបញ្ហាតម្រងនោមបើសិនជាខូចពុកម៉ែបងប្អូនពិបាកនៅក្នុងការព្យាបាលពុកម៉ែបងប្អូនព្យាបាលក៏អស់ថវិកាច្រើនបាទពុកម៉ែបងប្អូនអាចងាកមកប្រើជាមួយនឹងផលិតផល Vina Pro នេះដែលជាផលិតផលដែលស្តង់ដារពុកម៉ែបងប្អូនប្រើដោយទំនុកចិត្តប្រើដោយការជឿជាក់បាទជាចុងក្រោយបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ជាមួយនឹងផលិតផល Vina Pro នេះពុកម៉ែបងប្អូនអាច call មកបានតាមរយៈលេខទូរស័ព្ទដែលមានទាំង3ប្រព័ន្ធនៅលើអេក្រង់ទូរស័ព្ទឬក៏ពុកម៉ែបងប្អូនធ្វើការឆាតចូលក្នុង page ផ្ទាល់បាទជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា។